នະໂມຕັດສະພະກະເວະຕາອະຣະຫະຕາສັມມາສັມພຸດທະສະນະໂມຕັດສະພະກະເວະຕາອະຣະຫະຕາສັມມາສັມພຸດທະສະນະໂມຕັດສະພະກະເວະຕາອະຣະຫະຕາສັມມາສັມພຸດທະສະខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដែលជារតនៈដូចឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់បំផុតលើលោកមនុស្សទេវតាអិនព្រំអ្នកប្រាជ្ញទាំងឡាយតែងគោរពតែងបូជាសពសពកាលសូមនមស្ការចំពោះសម្តេចព្រះសង្ឃកយុទាំងពីរគណៈសម្តេចព្រះសង្ឃខនិយុរងសម្តេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការចំពោះព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលហើយសូមចម្រើនពរចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអគ្គញាពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងក្នុងក្រៅប្រទេសជាពិសេសសូមចម្រើនពរចំពោះញោមមហាបាសិកាធម្មបណ្ឌិតញឹកប៊ុនថាជាស្ថាបនិកនីតិស្វែងយល់ព្រះពុទ្ធសាសនាជាប្រធានសាងសង់នៅមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាកម្ពុជាដោយសេចក្តីរាប់អានសូមចម្រើនពរញោមញាតិដែលបានជើញមកសិក្សាពធัวនៅក្នុងទីនេះក្នុងកម្មវិធីនីតិស្វែងយល់ព្រះពុទ្ធសាសនាប្រព្រឹត្តទៅលើកទី810ស្ថិតនៅថ្ងៃ1កើតខែបុស្សឆ្នាំចពុទ្ធសករាជ2562ត្រូវនឹងថ្ងៃអាទិត្យទី6ខែមករាឆ្នាំ2019ក្នុងវេលាឱកាសនេះពុទ្ធបរិស័ទបានជើញមកសិក្សាពធัวដើម្បីនឹងអប់រំណាកាយវាចាចិត្តនៅក្នុងទីនេះហើយពុទ្ធបរិស័ទបានសិក្សាយល់ហើយថានៅក្នុងមាមានចិត្តបាបណាយើងសិក្សាអំពីមាមានចិត្តបាបនោះមកលើកឡើងអំពីខន្ធមាបខន្ធមាហ្នឹងគឺបានមាគឺខន្ធណាគំនោខន្ធសំដែងទៅមានខន្ធ5បរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធណានេះខន្ធទាំងឡាយ5ពោខន្ធទាំងឡាយ5នេះដូចជារូបខន្ធណាញោមមានរូបចូលចិត្តរូបស្អាតពោរូបស្អាតសួរថាបើសិនតែគេបន្ទោសឬក៏គេបង្អាប់ញោមខឹងពោណាខឹងតែខឹងអីមិនមីពោនឹងខឹងមីដែរបើសិនតែគេសរសើរថាឧបាសិកានេះស្អាតណាស់គាត់តែងតែសប្បាយចិត្តនឹងជាប់អន្ទាក់ណាជាប់អន្ទាក់ចំពោះរូបណាណាកាលណាតែជាប់អន្ទាក់កិលេសមីបើកិលេសមីគេចអត់ផុតណាគេចអត់ផុតទេដល់ពេលវេទនាជួនកាលសុខជួនកាលទុកចឹងទៅញោមជួនកាលទៅមួយថ្ងៃកើតទុកញោមពិបាកចិត្តពិបាកចិត្តណាស់
ថ្មអញឃើញតែជួបតែសេចក្តីຕົកសោះណាຕົករហូតមិនຕົកខ្លួនឯងគឺຕົកកូនຕົកប្រពន្ធຕົកស្វាមីឬក៏អ្នកដតីណាសំបីតែអ្នកដតីគេកើតຕົកយើងក៏ຕົកដែរព្រោះឈឺឆ្អាលកើតຕົកទៀតយ៉ាងណាដល់ពេលសុខយើងសុខស្រួលតែខ្លួនឯងសប្បាយចិត្តខ្លួនឯងអ្នកដតីកើតຕົកមិនសុខចិត្តទៀតព្រោះនេះវេទនាដល់ពេលសញ្ញាសម្គាល់សញ្ញាដឹងក៏សម្គាល់ថារបស់ហ្នឹងណាហើយថាដឹងមិនដឹងថាល្អមិនល្អអញ្ចឹងយើងសម្គាល់បើសម្គាល់ខ្លាំងពេកយើងកើតទុកក៏ខ្លាំងបើសម្គាល់វាតិចពេកកើតទុកក៏វាតិចដែរបងណាវិញ្ញាណរហូតដល់ខន្ធមាសនេះញាតិញោមពុទ្ធបរិស័ទឃើញហើយថាមានចិត្តបាបគឺមាននៅក្នុងអ៊ីណាទៅគឺមានខ្លួនឯងហ្នឹងឯងណាមានខ្លួនឯងមានខ្លួនឯងនឹងវាកើតចេញពីក្នុងខ្លួនហ្នឹងបើក្នុងខ្លួនមានកិលេសមីអីបើកិលេសមីហ្នឹងនឹងសំបីតែយើងលោភលន់ច្រើនវាកើតទុកទោមនុស្សបើអត់មានចិត្តនឹងវាស្ងប់ទេបើកើតទុកជារៀងរាល់ថ្ងៃជារៀងរាល់ពេលដូច្នេះតើតើយើងបានសិក្សាអប់រំណាអប់រំចិត្តកំចាត់ចោលនៅអស្មិមានះណាទៅរកនៅសមាធិការយល់ត្រូវការបដិបត្តិត្រូវចិញ្ចាអំពីលោកនេះក៏ចិញ្ចាអំពីលោកនេះដូច្នេះនៅក្នុងប្រសូតមួយកាសោតថ្មីហ្នឹងគឺប្រសោតទី6សំដែងពីណាសបសោតទី6ហ្នឹងនេះគឺសំដែងអំពីពោះតែញាតិញោមឃើញនៅក្នុងផ្ទាំងគំនូព្រះវិហារញោមមានពោះបើកពពែធំធំផ្ចាញ់ព្រះសម្មាសម្ពុទ្ធចង់បានអីចង់បានសោយរាជគ្រប់គ្រងអាណាចក្រហ្នឹងដូច្នេះខ្ញុំប្រកាសអាត្មាភាពដើម្បីនឹងនិមន្តប្រកាសអាជាម្ចាស់មួយព្រះអង្គដើម្បីនឹងអានហើយនឹងសង្ខេបណាអញ្ចឹងសូមនិមន្តប្រកាសអាជាម្ចាស់ដើម្បីនឹងបានអាននឹងសង្ខេបដូចតទៅសូមអនុមោទនាញាតិមធរតនតយស័កខ្ញុំព្រះអង្គសូមនមស្ការកតុអង្គមឧទ្ទិសដល់ចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការកតុអង្គមចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងលោកម្ចាស់ដែលជាព្រះថេរៈគ្រប់គ្រងព្រះអង្គដែលមានប្រវត្តិមានគង់នៅក្នុងទីនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានឹងចម្រើនពរដល់ពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបជាពិសេសញោមឧបាសិកាធម្មបណ្ឌិតគណៈក្នុងវេលាឱកាសពេលនេះផងដែរខ្ញុំគណៈបានឱកាសដើម្បីអាននៅគម្ពីរបត្រៃ3ដកក្នុងសូត្រទី6ណាបន្តអំពីសូត្រខាងដើមគណៈក្នុងសូត្រនេះឈ្មោះថាសប្បសោត
គណៈអញ្ចឹងសេចក្តីក្នុងសពសោតនេះយ៉ាងណាសូមលោកម្ចាស់ក៏ព្រះអង្គនិងញាតិញោមតាំងចិត្តដើម្បីស្ដាប់នៅបសោតនេះដោយសេចក្តីគោរពសពសោតទី6គ្នាទី435ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភ័ក្ត្រទ្រង់គង់នៅវត្តវេលុវ័នជាកលន្តកនិវេបស្ថានទៀបក្រុងរាជគ្រឹះសម័យនោះឯងព្រះមានព្រះភ័ក្ត្រទ្រង់គង់នៅក្នុងទីវាលស្រឡះក្នុងវេលារាត្រីងងឹតសូន្យឈឹងជួនជាមានភ្លៀងរលឹមស្រាប់ស្រាប់គ្នាទី436លំដាប់នោះឯងមេមានចិត្តបាបមានប្រាថ្នានឹងញ៉ាំងភ័យសេចក្តីតក់ស្លុតការព្រួយព្រឺរោមឲ្យកើតឡើងដល់ព្រះមានព្រះភ័ក្រទើបនិមិត្តភេទជាស្ដេចពុះមួយធំហើយលុនចូលទៅរកព្រះមានព្រះភ័ក្រកាយរបស់ស្ដេចពុះនោះប៉ុនទូកធំមួយដែលធ្វើដោយដើមឈើទាំងមូលពពែរបស់វាប៉ុនកន្ទែលធំសម្រាប់ហាលម្សៅរបស់អ្នកធ្វើសរាភ្នែករបស់វាប៉ុនភាជសម្រិតធំសម្រាប់សោយរបស់ព្រះបាទបសេនតិកោសលអណ្ដាតរបស់វាលៀនចេញអំពីមាត់មកដោយភ្នែកបន្ទោលផ្សាយចេញក្នុងកាលមេឃក្រហឹមសូរសន្ធឹកនៃខ្យល់ដង្ហើមចេញចូលរបស់វាដោយសំឡេងនៃស្នប់របស់ជាងលោហៈដែលគេកំពុងសប់គ្នាទី437គ្រានោះឯងព្រះមានព្រះភ័ក្រទ្រង់ជាបច្បាស់ថាពុះនេះជាមេមានចិត្តបាបដូច្នេះហើយតើបទ្រង់ត្រាស់នឹងមេមានចិត្តបាបនោះដោយគាថាដូច្នេះថាបុគ្គលណាគប់រកនៅសញ្ញគារស្ថានដើម្បីដេកបុគ្គលនោះឈ្មោះថាអ្នកប្រាជ្ញមានខ្លួនសង្រួមហើយបុគ្គលនោះឈ្មោះថាប្រព្រឹត្តលះបង់នៅសេចក្តីអាល័យក្នុងអត្តភាពនោះព្រោះថាការប្រព្រឹត្តលះបង់នៅសេចក្តីអាល័យក្នុងអត្តភាពនោះរបស់បុគ្គលមានសភាពដូច្នោះជាការសំគូហើយពួកសត្វដែលសញ្ចរទៅមកមានខ្លាធំជាដើមក៏មានច្រើនអារម្មណ៍ដែលគួរខ្លាចក៏មានច្រើនទាំងរបោមនិងសត្វទីខជាតក៏មានច្រើនព្រះមហាមុនីដែលនៅក្នុងសញ្ញាគារស្ថានក៏មិនព្រឺព្រួចរោមព្រោះអារម្មណ៍ដែលគួរខ្លាចទាំងនោះឡើយកាលបើអាកាសក៏បីបែកផែនដីក៏បីកម្រើកពួកសត្វទាំងអស់ក៏បីតក់ស្លុតក្តីសត្វទាំងឡាយត្រលត្រង់សអៃដត្រង់ក្តីប្រពុតទាំងឡាយមិនធ្វើទីពឹងចំពោះខន្ធូបតិទាំងឡាយឡើយគ្រានោះឯងមានចិត្តបាបកើតទុកទោចចិត្តថាព្រះមានព្រះភ័ក្រស្គាល់អញព្រះសកុតស្គាល់អញដូច្នេះហើយក៏អន្តរធានចាក់ទីនោះទៅកណានៅក្នុងបសោតទី6នេះគឺលោកសំដែងអំពីការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលុវ័នណាទៀបក្រុងរាជគ្រឹះហើយបានមានចិត្តបាបហ្នឹងក៏មានប្រាថ្នានឹងញ៉ាំងភ័យឬថាសេចក្តីតក់ស្លុតការព្រួយព្រឺរោមឲ្យកើតឡើងដល់ព្រះមានព្រះភ័ក្របាននិមិត្តខ្លួនគេថានិមិត្តភេទហ្នឹងជាស្ដេចពុះធំមួយណាហើយ
លក្ខណៈរបស់ពុះហ្នឹងគឺលោកសំដែងថាប៉ុនទូកមួយដែលគេធ្វើដោយឈើណាហ្នឹងគឺថាមេមានចិត្តបាបហ្នឹងនិមិត្តខ្លួនដើម្បីឲ្យព្រះសម្មាសម្ពុទ្ធនឹងឯងមានសេចក្តីតក់ស្លុតកណាហើយបាននៅខាងក្រោយនៃប្រសូតមកបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់នៅគាថានឹងមាននោះថាបុគ្គលណាគប់រកនៅសញ្ញាគារស្ថានដើម្បីដេកបុគ្គលនោះឈ្មោះថាអ្នកប្រាជ្ញមានខ្លួនសង្រួមហើយណាគឺថានេះគឺជាបគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពោលនឹងមានចិត្តបាបនឹងណាអញ្ចឹងសេចក្តីនៅក្នុងសូត្រទី6នេះខ្ញុំកណាបានអានមកហើយនឹងសង្ខេបហើយកើតជាបុណ្យកុសលសូមប្រគេនដល់លោកម្ចាស់គ្រប់គ្រប់ព្រះអង្គនិងចែកជូនដល់ពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាបានចំណែកបុណ្យកុសលនេះបានឆាប់រួចផុតចាកទុក្ខទាំងអស់គ្នាសូមអនុមោទនាកណ្ដាសាធុសាធុសាធុកណ្ដាសូមអរគុណចំពោះព្រះអង្គខែនវិទូបានអានហើយនឹងសង្ខេបនៅក្នុងសូត្រដែលយើងសិក្សានៅក្នុងសូត្រទី6ហ្នឹងគឺសប្បសូត្រណាគឺសំដែងពីពស់ញាតិញោមធ្លាប់ឃើញពស់ហើយថាបើសិនតែពស់ថ្លាន់អីញាតិញោមថាធំហ៎ពស់ពស់នេះធំហ៎ពវេកក្បីពវេករនាមពោះអីផ្សេងផ្សេងទៀតញោមឃើញធ្លាប់ឃើញញោមថាពោះនេះធំហ៎ដល់ពេលសម័យពពុទ្ធណាមីคลายទៅជាពោះហើយព្រះអង្គគ្រូលោកបានអានថាប្រពន្ធទូកធំធំមែនតើញោមណាបើគិតទៅធំជាងលូដែលគេធ្វើសពថ្ងៃធំដើរចូលមិនប៉ះសេរសាមិនប៉ះក្បាលធំមែនតើណាធំហ៎បនេះហើយគ្រាន់តែប៉ុណ្្នឹងហ៎ញោមហ៎ក៏ក្រើកបក៏ក្រើកមេឃក៏ក្រើកដីបើសិនតែយើងដូចអាត្មាដូចញាតិញោមអីគ្រាន់តែឮសំឡេងព្រឹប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 មកភ័យបសំឡេងស្លឹកឈើប៉ះទង្គិចគ្នាអីហ្នឹងយើងគ្រាន់តែប៉ុណ្្នឹងភ័យដល់ពេលព្រះសម្មាសម្ពុទ្ធលោកអត់ភ័យញាប់ញ័រទេអូក្រើកមេក្រើកដីក៏នៅតែញញឹមមេតារហូតចឹងបងមេតារហូតប៉ណ្ណឹងយើងគ្រាន់តែសម្លឹងឃើញក្នុងគំនូញាតិញោមឃើញព្រឺស្បែកព្រឺសម្បល់ណាតម្រាំបានជូបជាក់ស្ដែងទៀតមិនធម្មតាដូច្នេះខ្ញុំកណាត់អាភិបដើម្បីនិមន្តព្រះមហាយិនសំដាងដើម្បីពន្យល់នៅអត្តន័យនេះតើនៅក្នុងព្រះសូត្រទី6នេះសំដែងអំពីអីសូមនិមន្តសូមអនុមោទនាណានមធរតនតយសៈវន្តេមិខ្ញុំគណសូមមកការក្រាបថ្វាយបង្គំចំពោះទិសដៅភ្ជុំ3នៃបត្រៃរតមានពពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ក្រៃលែងសូមមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចកមហាសង្ឃរាជាធិបតីតពីគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមសិទ្ធតាមគ្រប់ឋានានុក្រមដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ក្រៃលែងសូមមស្ការក្រាបថ្វាយបង្គំពលលំចាស់ព្រះអង្គគ្រូគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងនទីឆ្វេងយល់ដោយសេចក្តីជ្រះថ្លា
នឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទមុនលើសូមចម្រើនពរដល់ញោមធម្មបណ្ឌិតដែលសេចក្តីជ្រះថ្លាញាតិញោមគ្រប់គ្នាដល់នៅក្នុងបសោតទី6ញាតិញោមតកតងទៅនឹងសពសោតបសពៈសពៈហ្នឹងគឺនាគញោមណាបនាគនឹងសពៈហ្នឹងគឺបានដល់នាគនៅក្នុងសម័យកាលមួយនោះគឺព្រះដ៏មានពភៈហ្នឹងព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័ននឹងជាកលន្តនវាបណស្ថានបើនៅក្នុងក្រុងរាជគ្រឹះនឹងនៅក្នុងក្រុងរាជគ្រឹះសម័យមួយនោះព្រះដ៏មានពភៈក៏ទ្រង់គង់នៅក្នុងទីវាលស្រឡះរាត្រីនោះងឹតសូនឆឹងញាតិញោមបាទនេះត្រីញាត់សូនឆឹងហើយរួមជាមួយនឹងភ្លៀងរលឹមស្រិចស្រិចមកទៀតណាក៏ស្រាប់តែមានស្ដាច់នាគញាតិញោមនឹងលំដាប់នោះឯងមានចិត្តបាបហ្នឹងនិមិត្តខ្លួនប្រាថ្នាភ័យហ្នឹងញាតិញោមប្រាថ្នាមានការប្រាថ្នាភ័យញ៉ាំងភ័យសក្តីតក់ស្លុតព្រឺព្រួចឲ្យកើតឡើងដល់ព្រះដ៏មានពភៈទើបនិមិត្តហ្នឹងទៅជាស្ដាច់នាគមួយញាតិញោមគេហៅថាស្ដាច់ពស់ឥឡូវភាគច្រើនគេហៅនាគនាគអញ្ចឹងណាញាតិញោមតាធំគេហៅនាគឯងគេមិនហៅពស់ទៀតទេនេះគេហៅថាស្ដាច់ពស់ពស់នឹងធំណាញាតិញោមនឹងពស់នឹងគឺពស់អាសេរពឹសហ្នឹងមិនមែនពស់យើងទេញាតិញោមតែច្រឡំតែពស់យើងថាអេពស់ធំណាស់មែនទេគឺពស់យើងបើពស់ធំណាស់នឹងពស់នឹងក៏ចូលទៅរកព្រះដ៏មានពភៈនឹងហើយកាយស្ដាច់ពស់នឹងប្រពន្ធដើមឈើធំមួយញាតិញោមនឹងដែលលោកបានអានមិញមិញថាប្រពន្ធទូកណាប្រពន្ធទូកគេធ្វើនឹងអាគិតទៅប្រហែលជាដើមថ្នោតទូកថ្នោតយើងខ្ញុំមើលទៅព្រោះធំប្រពន្ធហ្នឹងនឹងបើយើងមិនដឹងដែរខ្ញុំណាគ្រាន់តែនៅក្នុងអត្តកថាលោកលើកឡើងថាកាយរបស់ពស់ហ្នឹងប្រពន្ធដើមឈើធំមួយហ្នឹងទាំងមូលថ្មងហើយគាត់ទៅបើកប្រពែហ្នឹងធំណាញាតិញោមប្រពន្ធកទេលណាកាទេលញាតិញោមឃើញកាទេលយើងសម្រាប់ហាលម្សៅញាតិញោមហាលម្សៅហាលស្រូវហ្នឹងគឺប្រពន្ធហ្នឹងហើយភ្នែករបស់វាញាតិញោមហើយភ្នែកធំណាស់ភ្នែកធំណាស់ភ្នែកធំហ្នឹងគឺនៅក្នុងអត្តកថាលោកលើកពន្យល់ថាភ្នែករបស់ពស់ហ្នឹងប្រពន្ធគេហៅថាប្រពន្ធភាជរបស់ប្របាទប្រសេនទីកោសលញាតិញោមនឹងភាជនឹងណានឹងដែលទំហំនឹងប៉ិនកង់កង់រត់កង់រិជរត់ណាប៉ិនកង់អាទេញាតិញោមតែមិនមែនអាទេយើងស្រុកស្រែដឹកស្នាបដឹកអីទេណាញាតិញោមអាទេគោយើងតូចតូចនឹងណាប្រហែលជាប៉ិនហ្នឹងបាទប៉ិនហ្នឹងប៉ិនរិជរត់នឹងឯងបើកប៉ែឡើងធំក្នុងវេលាដែលរលឹមស្រិចស្រិចនឹងមារនឹងចេះតែនិមិត្តធ្វើឲ្យព្រះអង្គតក់ស្លុតណាញាតិញោមដើម្បីកុំឲ្យប្រព្រឹត្តញ៉ាំងនៅការប្រព្រឹត្តរបស់ព្រះអង្គនឹងបានគឺត្រូវតែធ្វើអញ្ចឹងដើម្បីធ្វើឲ្យមានការភ័យតក់ស្លុតនៅក្នុងនឹងក៏បាននិមិត្តអីចឹងទៅដើម្បីធ្វើឲ្យព្រះអង្គលះបង់នៅការប្រព្រឹត្តធម៌នោះណែដើម្បីកាលណាបើសិនជាមនុស្សយើងធម្មតាញាតិញោមតែភ័យប៉ុណ្ណឹងរត់យកព្រះអយុធឲ្យមែនទេញាតិញោមអត់មាននៅទៀតទេប៉ុន្តែព្រះសម្មាសម្ពុទ្ធអត់ទេញាតិញោមនឹងគឺនៅក្នុងអត្តកថាលើកឡើងថាមាននិមិត្តបែបហ្នឹងដើម្បីឲ្យធ្វើឲ្យការប្រព្រឹត្តធម៌ហ្នឹងលះបង់ណាលះបង់នៅធម៌ហ្នឹងហើយនៅសក្តិអាល័យនៅក្នុងអត្តភាពនោះធ្វើឲ្យជាប់ជំពាក់វិញថា
គឺឲ្យលះបង់នៃការព្យាយាមចោលទៅដើម្បីឲ្យជាប់ចម្ពាក់អាល័យនៅក្នុងរូបក្លិនសម្ផស្សផោតាពៈធម្មារម្មអីជាដើមអញ្ចឹងទៅឲ្យប្រព្រឹត្តទៅក្នុងចឹងរបស់សភាពដូច្នោះក្នុងកាលនោះដែរមានដើមមានខ្លាមួយដ៏ធំញាតិញោមមានធំហើយក៏មានគន់តែឃើញធ្វើឲ្យអារម្មណ៍នឹងព្រឺព្រួចសម្បើមនៅក្នុងសញ្ញាគារឋានធ្វើឲ្យព្រឺរួមមកញាតិញោមគ្រាន់តែញាតិញោមទៅទស្សនាមើលសត្វខ្លាសត្វអីធំធំនៅក្នុងទ្រុងផងញាតិញោមព្រឺរួមហើយចុះតម្រាំឃើញផ្ទាល់ហ្នឹងយ៉ាងណាទៅញាតិញោមនឹងពិតជាព្រឺព្រួចសម្បើមមែនតែនតក់ស្លុតនឹងតែព្រះសម្មាសម្ពុទ្ធអត់មានតក់ស្លុតទេញាតិញោមនឹងអត់មានតក់ស្លុតទេគ្រានោះឯងមានតែមានចិត្តបាបនឹងក្នុងកាលដែលធ្វើអាការៈទាំងឡាយនឹងហើយព្រះអង្គមិនតក់ស្លុតសោះមានតែមានចិត្តបាបមានកើតទុកតូចចិត្តញាតិញោមមានចេះតូចចិត្តទៀតណាធ្វើបាបគេហើយចេះតូចចិត្តខ្លួនឯងទៀតថាធ្វើបាបមិនបានហើយតូចចិត្តទៅទៀតណោះនឹងតូចចិត្តសម្បើមទៅពេលតូចចិត្តអញ្ចឹងទៅក៏ព្រះរាមានពភៈនឹងស្គាល់អញច្បាស់ហើយយ៉ាងមើលទៅពីព្រោះព្រះអង្គបានត្រាស់សម្ដែងខាងដើមហើយតែព្រះអង្គស្គាល់មៀនឹងច្បាស់ហើយអញ្ចឹងមៀនឹងរហូតដល់មៀកើតទុកណាដើមឡើយសបាយនឹងព្យាបាទគេសបាយនឹងចាញ់របស់ចាញ់ព្រះសម្មាសម្ពុទ្ធក្រោយមកដែលព្រះអង្គមិនចោះចាញ់សោះមិនលះបង់នៅការព្យាយាមនឹងសោះមៀនឹងកើតទុកម្ដងមើលហ្នឹងខ្លាំងអីឥឡូវមៀឯងខ្លាំងអីឥឡូវហ្នឹងកើតទុកអញ្ចឹងទៅកើតទុកមិនសុខចិត្តតូចចិត្តគិតខ្លួនឯងថាអូព្រះដ៏មានពភៈស្គាល់អញហើយព្រះសកុតស្គាល់អញហើយតើណហ្នឹងដូច្នេះហើយក៏មាននឹងអន្តររធានបាត់ទៅណាពីព្រោះមិនដឹងនៅធ្វើតែអីទៀតសំបីអាការៈទាំងឡាយសំបីតែមានហ្នឹងធ្វើជាពោះបើកពេធំធំហើយនៅតែព្រះដ៏មានពភៈព្រះអង្គមិនញញើតមិនខ្លាចមិនតក់ស្លុតនៅក្នុងអញ្ញារបស់មាដែលសោតខាងដើមបានលើកឡើងហើយញញើតថាមាស្គាល់នឹងព្រះសុខស្គាល់មៀច្បាស់រួចទៅហើយតើបានមៀនឹងកើតទុកមិនសុខចិត្តតូចចិត្តនឹងហ្នឹងបើញាតិញោមតូចចិត្តធ្វើម៉េចញាតិញោមហ្នឹងតែមៀតូចចិត្តសុខចិត្តឲ្យបាត់រូបរាងកាយអន្តររធានបាត់សូន្យឆឹងចេញពីនឹងទៅតែញាតិញោមតូចចិត្តហ្នឹងបើហ្នឹងបើក្មេងៗគេតូចចិត្តគេលោតទឹកសម្រាប់ខ្លួនតែសារអីមិនទាន់បានយល់ធរបើយល់ធរមិនលោតទេមិនចឹងញាតិញោមបើញាតិញោមអ្នកយល់ធរតូចចិត្តតិចទួចស្ដួចស្ដើងប៉ាងរាងតៃរៃយ៉ាងណាមកស្ដាប់ពធនៅនទីឆ្វេងយល់នឹងមើលណាបានស្វែងយល់រកពធឃើញពធបានស្ដាប់ប្រសោតមួយកន្លែងណោះតែព្រះអង្គលោកលើកឡើងសម្ដែងថាសំបីតែមាននឹងចាញ់ព្រះអង្គមិនចោះចាញ់ទេចោះអាត្មាអញយ៉ាងម៉េចទៅក្រាន់តែរឿងប៉ុណ្ណឹងមិនចឹងញាតិញោមនឹងឯតតុលមើតតុលដោយអំណាចនៃមៀនឹងមើដូចមៀនៅក្នុងចិត្តរបស់ញាតិញោមអញ្ចឹងណាត្រូវតតុលវាកុំឲ្យវាចេះតែរុកគូនយើងមើហ្នឹងដើម្បីចាញ់នៅមៀនឹងបានគឺត្រូវធ្វើយ៉ាងម៉េចញាតិញោមត្រូវការសិក្សានៅត្រៃសិក្ខាសិក្សាត្រូវបកគោលដែលសិក្សាយល់ឲ្យជ្រាបច្បាស់នៅក្នុងសិលឲ្យច្បាស់ទៅជំរះនៅមន្ទិលទាំងឡាយទៅស្គាល់ច្បាស់អង្គនៃសិក្ខាមួយមួយដែលបានគោរពបដិបត្តិទៅរួចហើយចូលទៅប្រព្រឹត្តបដិបត្តិទៅបដិបត្តិយ៉ាងម៉េចញាតិញោមធ្វើឲ្យជាក់ច្បាស់ណាហ្នឹងនៅក្នុងពុទ្ធសាសនាយើងមានពីរមែនទេញាតិញោមមានកិរិយាធុរៈនិងវិបស្សនាធុរៈបស្សនាធុរៈហើយការប្រព្រឹត្តការបដិបត្តិគន្ធធុរៈគេសិក្សាឲ្យឃើញដំណើរនៃការដើរទៅ
ហ្នឹងការសិក្សាសិក្សាហើយបដិបត្តិមែនទេញាតិញោមបដិបត្តិរួចហើយឈានចូលបដិវេវេធធរការលះនៅធរទាំងឡាយនោះឯងដោយការសិក្សាសង្កេតពិនិត្យបានយល់ច្បាស់ហើយនោះហើយព្យាយាមប្រព្រឹត្តបន្ទោបង់ចោលនៅអកុសលទាំងឡាយនៅក្នុងខណ្ឌសន្តានហើយព្យាយាមបំពេញនៅបញ្ញាធិការគឺបុណ្យគឺសក្តិល្អដើម្បីសន្សំនៅឧបនិស្ស័យដើម្បីបានត្រាស់ដឹងនៅធរឯណានេះមួយញាតិញោមទោះបីបច្ចុប្បន្នភាពនេះញាតិញោមគ្រប់គ្នាគណៈកូនចាស់គ្រប់ព្រះអង្គមិនទាន់បានត្រាស់ដឹងនៅសច្ចធម៌មិនទាន់បានត្រាស់ដឹងនៅធម៌ជន់ខ្ពស់ក៏ពិតប៉ុន្តែឧបនិស្ស័យនៃការសន្សំសក្តិល្អនៅមានសម្រាប់ជីវិតមួយនេះជីវិតតិចតួចណាស់ញាតិញោមមិនអាចមាន52ដង53ដងតទៅទៀតទេសំបីតែមាននឹងក៏ចេះតែកើតទុកជាតម្រាំញាតិញោមហ្នឹងរឿងអីមិនកើតទុកហ្នឹងមាចេះតូចចិត្តរឿងអីយើងដែលនៅជាវត្ថុជនរឿងអីមិនតូចចិត្តក្រាន់តែថាការបានការទទួលបានទទួលនៅអាវាតដែលជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្យាយាមអប់រំណានៅកាយវិជាចិត្តនេះឲ្យប្រព្រឹត្តទៅដោយអំណាចនៃការប្រព្រឹត្តបដិបត្តិនឹងហៅថាការធ្វើឲ្យចិត្តស្ងប់នោះបានគឺការប្រព្រឹត្តការបដិបត្តិការអប់រំចិត្តនោះណាកាលណាការអប់រំចិត្តមានការអប់រំចិត្តការវឹកហាត់អប់រំចិត្តនោះឯងរឿយរឿយប្រកដីសប្ដថ្ងៃធ្វើឲ្យចិត្តរបស់យើងថ្នាក់នៅក្នុងការប្រព្រឹត្តក្នុងការអប់ក្នុងការអប់រំណាញាតិញោមកាលណាយើងមិនដែលបានអប់រំវាទេវាចេះតែរវើរវាយកវាយកវល់ទៅនេះទៅនោះមិនចេះសប់មិនចេះហើយទេចឹងហើយបានតែត្រូវការអប់រំរឿយរឿយមាននៅសច្ចៈនៅក្នុងខណ្ឌសន្តានមាននៅខណ្ឌតីនៅក្នុងខណ្ឌសន្តានដើម្បីបានជាការព្យាយាមនៅក្នុងការប្រព្រឹត្តនៅក្នុងការបដិបត្តិនៅធម៌របស់ព្រះដ៏មានប្រភពបាទនឹងពីព្រោះមិនបានត្រូវមានខន្តីសំបីព្រះអង្គនេះសំបីតែមៀប្រចាំព្រះអង្គព្រះអង្គមិនតបតដោយសារអីញាតិញោមព្រះអង្គមាននូវធម៌ខន្តីបាទអត់មានតបតទេណាខន្តីធីលង្ការោខន្ត្រីជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញមែនអត់ញាតិញោមបាទជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញជាអាវក្រោះសម្រាប់ការពៀភ័យកាលណាយើងមានអាវក្រោះសម្រាប់ការពៀភ័យធ្វើឲ្យជីវិតរបស់យើងទោះបីមានភ្លៀងព្យុះយ៉ាងណាក៏ដោយអំណាចនៃខន្តីធរនេះធ្វើឲ្យជីវិតយើងបានសុខបានស្ងប់ដោយការមិនតបតយើងព្យាយាមប្រព្រឹត្តបដិបត្តិរួមគ្នាដើម្បីរកមធ្យោបាយមួយដ៏ប្រសើរដែលហៅថាឧបាយដ៏ប្រសើរគឺការព្យាយាមដើម្បីរលួសខ្លួនចេញចាក់ទុកស្វែងរកមគ្គបដិបត្តិដ៏ប្រសើរដែលជាព្រហ្មយានដ៏ប្រសើរនោះប្រព្រឹត្តនៅក្នុងដំណើរជីវិតជាទីប្រព្រឹត្តទៅនឹងដោយអំណាចនៃការប្រព្រឹត្តសេចក្តីល្អការសន្សំបុណ្យការសន្សំកុសលរឿយៗនៅក្នុងខណ្ឌសន្តាននោះឯងធ្វើឲ្យជីវិតយើងបាននៅសេចក្តីសុខនិងសេចក្តីស្ងប់កើតចេញពីការអប់រំចិត្តនោះឯងសូមអនុមោទនាបើនឹងគឺការបញ្យលតេតិនតនឹងសោតសបសោតទី6នេះក្រាន់តែចង់លើកឡើងដើម្បីបានជាគតិរបស់ញាតិញោមក៏ដូចជាការសិក្សានៅក្នុងអត្ថកថាដែលយើងយកបីដកជាគោលដើម្បីជាការសិក្សាអប់រំពញ្ញុលអំពីការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្រោមមេឃងងឹតសូន្យឈឹងភ្លៀងរលឹមស្រិចស្រិច
មៀនឹងធ្វើឲ្យមានសេចក្តីតក់ស្លុតមានភ័យតក់ស្លុតយ៉ាងណាយ៉ាងណាចំពោះអង្គនៃព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបានតបតដោយអំណាចនៃមៀនោះប្រែការាទៅជាពស់ដ៏ធំប្រពន្ធដើមឈើមួយដ៏ធំហើយបើកពែប្រពន្ធកន្ទែលហាលម្សៅហាលស្រូវហើយក៏ព្រះអង្គបានតក់ស្លុតរហូតដល់មៀនឹងតូចចិត្តទៅទៀតអង្គុយតូចចិត្តដោយសារតែព្រះស្គាល់ខ្លួនឯងពេលនោះក៏តូចចិត្តហើយក៏បែររូបរាងកាយនោះរលាយបាត់សូន្យឆឹងអំពីបុព្វភ័ក្ររបស់ព្រះសម្មាសម្ពុទ្ធនោះទៅសូមអនុមោទនាណាខ្វះខាតយ៉ាងណាសូមឲ្យព្រះអង្គគ្រូអ្នកសម្របសម្រួលជួយបន្ថែមកណាសូមអនុមោទនាកណាសាធុកសាធុកសាធុកពីរោះហេញាតិញោមណាពីរោះរឿងអបគុណចំពោះព្រះមហាយិនសំណាងបានបញ្យលយ៉ាងក្បោះក្បាយអំពីដំណើរនៃជីវិតរបស់មីនិងដំណើររបស់ព្រះសម្មាសម្ពុទ្ធមានហេតុអញ្ចឹងណាញាតិញោមពហេតុតម្រុំបានជោគជ័យមួយមួយនេះគឺពិបាកណាស់ណាពិបាកហើយឆ្លងកាត់មួយមួយមិនឧបមានៅណាឆ្ងាយទេដូចញោមមហាបាសិកាធម្មបណ្ឌិតអញ្ចឹងពការសាងសង់ហ្នឹងគឺជួបឧបសគ្គច្រើនណាការចណែនឈ្នានីសសពបែបយ៉ាងហ្នឹងគឺអញ្ចឹងហើយពអញ្ចឹងហើយអញ្ចឹងមកចូលរួមបញ្ជាក់តទៅទៀតអំពីថាមេធីតាណាញាតិញោមដែលបានស្ដាប់ហើយមេធីតាហ្នឹងគឺសម័យនោះឯងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ប្រកាសប្ររពនាងមីកូនរបស់មីស្ដេចមីហ្នឹងគឺសវតីសវតីមីស្ដេចធំមានកូន3នាក់ណានៅក្នុងធម្មបទហ្នឹងគឺនាងតណ្ហា1អរតី1និងនាងរាគា1នេះគឺជាកូនស្រីរបស់ស្ដេចមីណាស្ដេចស្ដេចមីសវតីនឹងគឺមានកូនស្រីណា3នាក់ហើយស្ដេចមីនឹងគឺចាំរងចាំចាប់កំហុសព្រះសម្មាសម្ពុទ្ធណាឲ្យតែព្រះសម្មាសម្ពុទ្ធធ្វើដំណើរឬក៏ការធ្វើអីមួយស្ដេចមីនឹងគឺរងចាំចាប់កំហុសណានៅពេលនោះព្រះសម្មាសម្ពុទ្ធណានឹងព្រះនឹងនាយឆន្ទមាតណាគឺបានធ្វើដំណើរណាបានធ្វើដំណើរយាងចេញទៅហើយមានមីស្ដេចមីហ្នឹងវៈសវតីមីហ្នឹងប្រាប់ថាណែសាមណេរបន្តិចទៀតហ្នឹងស្ដេចចក្រនឹងកើតឡើងហើយតើអ្នកត្រឡប់ទៅធ្វើអីត្រឡប់ទៅវិញទៅណែស្ដេចមីប្រាប់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺប្រាប់ថាណែសទ្ធត្ថថាអ្នកឯងទៅធ្វើអីត្រឡប់ទៅវិញទៅតិចទៀតហ្នឹងអ្នកឯងបានសោយរាជ្យហើយណាប្រាប់អញ្ចឹងហ្នឹងញាតិញោមហ្នឹងបានព្រះសម្មាសម្ពុទ្ធតបទៅស្ដេចមាថាតថាគតសទ្ធត្ថហ្នឹងដឹងហើយដឹងដែរមិនមែនដឹងទេដឹងណាបានចាប់តាំងពីពេលនោះមកស្ដេចវសវតីមាបានព្យាយាមរងចាំមើលចាប់កំហុសបានចាប់កំហុសទៀតបានព្រះមហាពោធិសត្វណាញាតិញោមណារងបានយាងទៅបូសណាបូសហើយក៏បានធ្វើតុក្រកិរិយា
នៅពេលនោះទៅណាគ្មានប្រយោជន៍ទេបងបានប្រឹងប្រែងព្យាយាមណាប្រឹងប្រែងព្យាយាមទៅជាមជ្ឈមាបដិបទាជាផ្លូវកណ្ដាលណាបានជាពោធិញ្ញាណត្រាស់ដឹងណាហើយបានត្រង់សោយនៅវិមុតតសុខណាអស់7ថ្ងៃបានអស់7ថ្ងៃទៅបានស្ដេចមារគិតថាឥឡូវនេះសទ្ធតហកុមារបានកន្លងវិស័យផុតទៅណាណាវិស័យផុតទៅហើយណារីឯកូនក្រមុំរបស់ស្ដេចមារហ្នឹងកើតຕົកណាតោមនោះជាមួយនឹងបីតាថាណិតអាណិតបីតាធ្វើអីក៏មិនកើតអីក៏មិនកើតមានຕົកតោមនោះសោយຕົកលំបាកហេតុតែចង់ណាចង់ឲ្យបានសេចក្តីសុខក្នុងក្រុមគ្រួសារខ្លួនឯងណាបានកូនទាំង3នាក់ហ្នឹងណាវានៅតូចតូចប៉ុន្តែទីមិត្តទៅជាស្រីក្រមុំរូបស្អាតញាតិញោមរូបស្អាតទៅចោមរោមព្រះសម្មាសម្ពុទ្ធណាព្រះសម្មាសម្ពុទ្ធហ្នឹងទៅចោមលោមគូឲ្យស្រឡាញ់ដូចញាតិញោមដែលឃើញនៅក្នុងគំនូហើយព្រះអង្គទៅបួសនាងអាក្រាតកាយដេកណែអត់ដឹងខ្លួនហ្នឹងហើយព្រះអង្គទៅតាមគំនូដើរកន្លងណាស្អាតអីចឹងអត់ខ្វល់ហ្នឹងនេះនាងទាំង3នាក់ដែលធ្វើហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាកិលេសជាតិមានរាគៈជាដើមដែលព្រះសម្មាសម្ពុទ្ធអង្គឯណាបានឈ្នះហើយព្រះអង្គនឹងមិនត្រឡប់ចាញ់វិញណែកិលេសជាតិតិចតួចក្នុងលោកនឹងទៅរកកិលេសជាតិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនោះឈ្នះហើយពុំបានឡើយពួកនាងនឹងនាំព្រះពុទ្ធជាអង្គម្ចាស់នោះដែលជាបុគ្គលមានគោចររោគទីបំផុតគ្មានមិនមានស្លាកស្នាមដោយស្លាកស្នាមអ្វីបានណែនេះគឺព្រះអង្គសម្ដែងណាតណ្ហាមានបណ្ដាញជ្រួតជ្រាបចូលទៅក្នុងអារម្មណ៍ផ្សេងផ្សេងមិនមានដល់ព្រះពុទ្ធជាអង្គម្ចាស់ណាដើម្បីនាំណានាំទៅក្នុងភពណាណានេះគឺព្រះសម្មាសម្ពុទ្ធថាអាស្រ័យអារម្មណ៍ណាបើអារម្មណ៍អាត្មាអញអត់ខ្វល់ធ្វើម៉េចឲ្យអ្នកទាំង3អ្នកឈ្នះបានហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងនេះគឺតកតងនៅក្នុងសោតណាសัพពសោតទី6នេះគឺសំដែងអំពីការអប់រំចិត្តញាតិញោមការអប់រំចិត្តការណាញាតិញោមចាញ់បោកចិត្តហើយគេលងលោមអីហ្នឹងឥឡូវបច្ចុប្បន្នច្រើនណាស់ញាតិញោមបោះការបោកប្រាស់អីតាមទូរស័ព្ទអីលុយកាក់ហ្នឹងញាតិញោមស្លង់អាហ្នឹងចិត្តអញ្ចឹងបោះអាហ្នឹងមានហ្នឹងបោះស្លង់យើងមិនចាំបាច់ទៅណាទេគឺចិត្តយើងនឹងណាចិត្តមាននៅក្នុងខ្លួនយើងនឹងម្នាក់ហ្នឹងបើមាននៅខាងក្រៅយើងអត់សូវភ័យទេខ្មោចព្រាយបិសាចមិនសូវប្រមាណទេប៉ុន្តែភ័យខ្លាំងជាងគេគឺក្នុងចិត្តនឹងឯងមាននឹងខ្លាំងញាតិញោមមាននឹងខ្លាំងសម្លាប់កັບឆក់ប្លន់សពបែបយ៉ាងគ្រឿងញៀនគ្រឿងអីក្នុងនឹងសត្វតមាទាំងអស់សម្បុកនៃរោគណាអញ្ចឹងខ្ញុំកណាត់មកភាពទាំង3ព្រះអង្គបានសម្របសម្រួលនិងពន្យល់ហើយនិងសង្ខេប
មានប្រមាណប៉ុណ្ណេះលើជាទីបញ្ចប់សូមប្រគេនបុណ្យកុសលដល់គុណចាស់គ្រប់ព្រះអង្គហើយនឹងសូមជូនបុណ្យដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានយកចិត្តទុកដាក់ស្ដាប់នៅព្រះធម៌នេះសូមឲ្យមានបញ្ញាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាទុក្ខបាតាចនាទុក្ខាភយាបាតាចនាភយាសោមតាចនីសោកាហន្តុសាពេបេបាណេណោសាទទាំងឡាយទាំងពួងដែលដល់ហើយនឹងហើយជាសានបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបាត់ភ័យទៅនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅអងសូមឲ្យព្រះពុទ្ធសាសនារងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានព្រះសក្យមុនីសម្ពុទ្ធត្រង់ត្រាស់ថានាថេសន្តេបរាញ់សុខំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនា